សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវិធីសាស្ត្រថ្មីមួយចែកជូនអ្នកទាំងអស់គ្នាទាក់ទងនឹងការ download វីដេអូពី TikTok ដោយមិនជាប់ watermark អ្នកគ្នាគឺអត់ជាប់ logo TikTok អញ្ចឹងដើម្បីធ្វើវាបានអ្នកគ្នាអត់ពិបាក down app down អីច្រើនទេអ្នកគ្នាធ្វើតាមខ្ញុំងាយងាយហើយអត់ជាប់នៅពាណិជ្ជកម្មឬអត់ជាប់ logo TikTok អីគឺអត់ជាប់ទេអ្នកគ្នាដោយអ្នកគ្នាគ្រាន់តែធ្វើការ copy link ហើយចុច download ទៅគឺបានហើយអ្នកគ្នាចូលអ្នកគ្នាធ្វើការចូលទៅកាន់ app TikTok សិនមកដើម្បីរកវីដេអូមួយដែលអ្នកគ្នាចង់ download យកខ្ញុំចង់ download វីដេអូនេះខ្ញុំធ្វើការសម្រាប់យើង download ធម្មតាគឺយើងសង្កត់ទៅយើងចុចពាក្យថា save ទៅអ្នកគ្នាចាំមើលវានឹងជាប់ watermark អ្នកគ្នាហើយខ្ញុំ save ធម្មតាអ្នកគ្នាមើលសិនពេលអ្នកគ្នាចាំតិចពេលអ្នកគ្នាឥឡូវវាពេញហើយអញ្ចឹងហើយយើងចូលមក app gallery យើងមកហើយយើងមក play វីដេអូហ្នឹងមើលនេះអ្នកគ្នាគឺវាជាប់ logo TikTok អញ្ចឹងដើម្បីកុំឲ្យជាប់អា watermark របស់ TikTok ហ្នឹងអ្នកគ្នាធ្វើការចូលមកកាន់ app Telegram មកអ្នកគ្នាអ្នកគ្នាពេលចូលមកដំបូងអ្នកគ្នាធ្វើការនេះ search ពាក្យអឺដែលដូចខ្ញុំដាក់នេះអ្នកគ្នានេះអ្នកគ្នា search ពាក្យចឹងមកដូចខ្ញុំមកនេះគឺ TikTok downloader bot ពេលអ្នកគ្នា search ដូចខ្ញុំហើយវានឹងបង្ហាញនៅ bot 3អ្នកគ្នាចឹងខ្ញុំ recommend ឲ្យអ្នកគ្នាយកលើគេនេះមកនេះអ្នកគ្នាពេលចូលមកដំបូងអ្នកគ្នាចុច start មកពេលចុច start ហើយលោវាដើរអ្នកគ្នាចឹងហើយអ្នកគ្នាធ្វើការចូលទៅកាន់ TikTok យើងដើម្បីទៅយក link វីដេអូដែលអ្នកគ្នាចង់ download ហើយខ្ញុំចូលតាម TikTok ហើយខ្ញុំរកវីដេអូថ្មីមួយចុះវីដេអូនេះខ្ញុំ copy link មកយើង back មកកាន់ TikTok យើងវិញអឺ bot នេះដែរគឺ free ទេអ្នកគ្នាអត់មានគិតលុយទេហើយអត់ញ៉ៃញ៉ៃដូច app ទេព្រោះ app វាមានពាណិជ្ជកម្មមានអីចឹងចូលឲ្យយើង paste link នឹងចូលហើយយើងចុច send នេះអ្នកគ្នា send ភ្លាមមកភ្លាមអ្នកគ្នាហើយគឺអត់មានជាប់ logo ទេបើសិនមកអ្នកគ្នា download អញ្ចឹងសកាត់អញ្ចឹងចុច save គឺដឹងទៅជាប់ logo ហើយអ្នកគ្នាអ្នកគ្នាអាចមើលតាមវិធីសាស្ត្រខ្ញុំបានគឺងាយងាយអ្នកគ្នាអ្នកគ្នាមើលមកនេះអ្នកគ្នាហើយឥឡូវវាតាមចូលចូលមួយព្រោះវីដេអូមួយទៀតវាអត់តាន់ចូលអ្នកគ្នានេះគឺនៅក្នុង bot នេះមិនបានអត់តាន់ចូលដោយសារខ្ញុំអត់ទាន់ save អញ្ចឹងខ្ញុំចុចចុចចុច3មកខ្ញុំចុច save សិន save to gallery មកទៅវាចូលនេះអ្នកគ្នានេះវីដេអូថ្មីមិញអត់មាន watermark ទេអ្នកគ្នាឃើញអានេះ download ពី TikTok ផ្ទាល់គឺមាន watermark អញ្ចឹងមិនមែនបានតែមកវីដេអូហ្នឹងទេអ្នកគ្នាវីដេអូច្រើនទៀតនេះនេះ copy link មកសាកតេស្តទៀតមកអ្នកគ្នាហើយ quality វាគឺ the best អ្នកគ្នា quality គឺអែមវា paste link មកនេះអ្នកគ្នា download បានបើសិនជាអ្នកគ្នាមានចម្ងល់អាចឆាតសួរខ្ញុំបាននៅក្នុង comment ណា comment មកខ្ញុំជួយដោះស្រាយដោះស្រាយអ្នកនរគ្នាជាងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអ្នកគ្នាអ្នកគ្នាអាចមើលបានហើយបើមានកន្លែងឆ្ងល់ឡើងណាអាច comment ក៏បានឬក៏ឆាតមកកាន់ Telegram ខ្ញុំក៏បានដែរអ្នកគ្នាអីទេចឹងអរគុណច្រើនអ្នកគ្នាសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំហើយបើសិនជាពេញចិត្តអីសូមជួយចុច Subscribe ម្នាក់មួយផងអ្នកគ្នាចុច like ហើយ comment ម្នាក់មួយផង